មួយថ្មីនេះ if មានវិញ្ញាណច្រើនមែនទែននៅក្នុងរែងខ្ពស់ខ្ពស់វាច្បាស់ជាមានហេតុផលអ្វីមួយហើយតួអង្គមេម្នាក់នេះអាចពុះសត្រូវបានពីចម្ងាយហើយអត់មានរបស់គាត់មាន CC immunity ទៀតវាពិតជាមានប្រយោជន៍ណាស់នៅពេល team fight ម្យ៉ាងទៀត skill ទី1របស់គាត់ផ្ដល់ជា movement speed ឲ្យគាត់ដែលឲ្យគាត់អាចគេចខ្លួនបាននិយាយរួមក៏គឺជាមេដ៏ខ្លាំងម្នាក់ប៉ុន្តែដូចជា game នៅខ្ញុំពីច្រើនជួបអ៊ីចឹងហើយរឿងទាំងអស់នោះនឹងកើតឡើងនៅក្នុង game មួយនេះដែរខ្ញុំគឺជាអ្នកដែល pick មុនគេប៉ុន្តែ aspire របស់យើងក៏យកមែងមកមួយទៀតឥឡូវយើងមិនមានតួអង្គសម្រាប់ដែរ HP នោះទេដូច្នេះខ្ញុំអស់ជម្រើសហើយមានតែយក if ទៅដែរ HP ហើយមើលទៅមិនរបស់ពួកគេគាត់ស្គាល់ខ្ញុំហើយមើលទៅគាត់ប្រហែលជានឹងមកវាយខ្ញុំញឹកជាមិនខានទេIf មិនមែនជាដៃគូរបស់គាត់នោះទេបាដាងគាត់អាចកំទេចខ្ញុំដូចជាឈៀនបើសិនជាខ្ញុំហ៊ានលេងប្រហែលបន្តិចនោះអញយ៉ាងណាខ្ញុំក៏បង្កូក្រេដដែរប៉ុន្តែបាដានេះគឺពិតជាពិបាកលេងជាមួយមែនទែនជាពិសេសគឺ if នេះតែម្ដងនិយាយចឹងសូមចាំថាស្គីលទី2របស់គាត់គឺអាចបើមែបានដូច្នេះសូមប្រើវាដើម្បីពិនិត្យមើលនៅក្នុងស្មៅការសម្លាប់បានបាដាងកន្លែងនេះគឺពិតជាចំណេញច្រើនណាស់ឥឡូវខ្ញុំអាចផុសបានហើយគាត់នឹងចាញ់ goal និង level ខ្ញុំពីមីញទាំងនេះខ្ញុំពិតជាមិននឹកស្មានថាចង្អុលរបស់ពួកគេមកសម្លាប់ខ្ញុំហើយគាត់ទុកការនណ្ដាមិនដាច់ចោលនោះទេប៉ុន្តែអញ្ចឹងខ្ញុំក៏សប្បាយចិត្តនឹងស្លាប់ដែរព្រោះបើខ្ញុំស្លាប់ហើយយើងមិនអប់ចិត្តទៀតសំខាន់នោះខ្ញុំសុខចិត្តនឹងស្លាប់និយាយដល់ត្រង់ទៅខ្ញុំមិនចូលចិត្តលេង HP នៅក្នុង Early Game នោះទេព្រោះខ្ញុំត្រូវនៅការពីលែនកុំឲ្យសត្រូវបាន Push និង Farm and Free សម្រាប់ខ្ញុំខ្ញុំចូលចិត្តដែលជំវិញ Map ទៅសបាយចិត្តជាងខ្ញុំមិនច្បាស់ថាមូលហេតុអ្វីបានជាពួកគេជាយឺមមកធ្វើបាបខ្ញុំនៅផ្លូវខាងក្រោមហើយទៅឲ្យមកស្មៃរបស់ពួកគេវេទនានៅខាងលើអីចឹងនោះទេបើគិតឲ្យវែងឆ្ងាយទៅបើពួកគេធ្វើបែបនេះយើងនឹងចំណេញខ្លាំងនៅពេលលេងហ្គេមខ្ញុំគ្មានសង្ឃឹមថាអាចការពារបាននោះទេបើមិនអីចឹងខ្ញុំនឹងស្លាប់ជាមិនខានឡើយខ្ញុំឲ្យមេដៃ380ដុំទៅអេមុនគាត់លោតខុសហើយនេះគឺជាឱកាសដែលខ្ញុំវាយបកទៅវិញឈូគាត់មកហ្គេមខ្ញុំទៀតហើយគ
ខ្ញុំគិតថាអេមុនក៏ភ្លេចគិតថាចុងលើមិនគួរប្រដៅជីវិតដើម្បីសម្លាប់មេកនោះទេឥឡូវខ្ញុំដូចជាកូនជាមថ្វាយយ៉ាញ់បូជាហើយប៉ុន្តែមិនអីនោះទេព្រោះនេះមានន័យថាក្រុមរបស់ខ្ញុំនឹងមានផលប្រយោជន៍ជាងពួកគេចាំមើលតើខ្ញុំអាចពូសលែនបានហើយអាយុប៉មរបស់ពួកគេបានឬអត់ខ្ញុំមានអារម្មណ៍ថាពួកគេមកទៀតហើយដូច្នេះខ្ញុំត្រូវតែរត់លឿនឈូនេះមានគោលដៅតែមួយទេគឺខ្ញុំខ្ញុំបារម្ភខ្លាចស្មើនៅខាងស្ដាំនេះណាដូច្នេះខ្ញុំនឹងខិតមកខាងឆ្វេងបន្តិចព្រោះយើងអាចមើលឃើញមេមនៅខាងឆ្វេងប៉ុន្តែខាងស្ដាំយើងមើលមិនឃើញនោះទេយើងមិនទាន់អាចមើលឃើញនៅខាងស្ដាំនោះទេមើលទៅអេមុនគាត់ចេះប្រស្មានធ្វើជាប្រយោជន៍ហើយរងចាំពេលដែលស័ក្តិសមទើបគាត់ចូលវាយខ្ញុំនឹងថាចលនាវាយលុករបស់ពួកគេគឺមកពីខាងក្រោយដូច្នេះខ្ញុំនឹងផ្ដោតអារម្មណ៍ឲ្យខ្លាំងទៅលើ map ហើយបើលេងបែបនេះបាននោះគឺពិតជាល្អខ្លាំងណាស់ព្រោះអ្នកដែលនៅខាងក្រោយរបស់យើងគឺខ្សោយណាស់ហើយគ្មាន fighter ដែលអាចការពារបាននោះទេកន្លែងនេះយើងគួរតែយកលត់បានពួកគេស្លាប់ពីអ្នកហើយហើយថែរបស់ពួកគេច្បាស់ជាកំពុងតែ recall I see bleakness through life Gather up the sword you
Winter Trenchen ke pecil oklangna semram kapi emon. มันมันชิเกมได้ลอมอลปนมานุติปนตักชมกะทาวิกูจิรุงในเนรคณีตระตะดังรูปเปคละจึงตรยอตูอองยิงดาตะเลนะมันโกดานิเยจังนี่คือชีวิน 16 ในขนุสโลกชูระบอกชมยะวิดีโอนี้คือมีแต่ปนังอคุณสำหรับการเทศนาคอมพลีทฟอลโลว์เพจและซับสไครบ์ในมวยพงจุมรีบลีบ๊ายบาย